បានចាប់ដួលភ័ពភាពកម្មនិងកំពុងផាយពហុបំណងនៅក្នុងខេត្តកំពតចាយទុនប្រមាណ1500លៀនដុល្លារសហរដ្ឋអាមេរិកបានបາງនៅក្នុងការរថឋានសាំងស្ងដើម្បីបំរិច្ចសកដានុពលក្នុងការដឹកជញ្ជូនតាមសមមុត មកជុំមឌុលផុសភីកំនឹងកំពង់ផាយពហុបំណងកម្ពុជាដែលខ្ញុំនោះមានការសាងសង់កំពង់ផាយទឹកជ្រៅកម្រិតអន្តរជាតិថ្មីមួយផងត្រូវបានបញ្ចុះបឋមសេឡាបាការឋានសាងសង់ជាផ្លូវការក្នុងគម្រោងទុនវិនិយោគរហូតដល់1500លានដុល្លារអាមេរិកមានផ្ទៃដីរហូតដល់600ហិកតា ដែលនឹងរួមចំណែកដ៏សំខាន់ក្នុងការដកជញ្ជូនផ្លូវសមុទ្ររបស់កម្ពុជារួមជាមួយកម្ពុជាដទៃទៀតដែលមានរួចមកហើយនោះបានបើករដ្ឋឋានសាំងសងនៅព្រឹកថ្ងៃទី5ខែឧសភាឆ្នាំ2022ក្រមអធិបតេយ្យភាពអគ្គនាយករដ្ឋមន្ត្រីឈ្មោះសផារ៉ារដ្ឋមន្ត្រីក្រសួងនាយកដីនគរអ៊ឺរ៉ុបនិកកម្មនិងសម្ណងដំណាក់ដ៏ខ្ពង់ខ្ពស់សម្តេចអគ្គមហាសិបតេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រតិភិយាចកម្ពុជា គម្រោងវិនិយោគដែលមានឈ្មោះថាមជ្ឈមណ្ឌលផព្ភិកម្មនឹងកំពុងផាយពហុបំណងកម្ពុជានេះវិនិយោគដោយក្រុមហ៊ុនកម្ពុជា Logistics Airport និងមានទីតាំងក្នុងភូមិចងហោនសង្កាត់ព្រៃថ្នោតក្រុងបកគោខេត្តកម្ពុជាអគ្គរមទេសរដ្ឋមន្ត្រីស៊ុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនៅបានជឿជួនបានបញ្ជាក់ឲ្យដឹងថាគម្រោងវិនិយោគនេះមានផែនការអនុវត្តជា3ដំណាក់កាលជាមួយនឹងដើមទុនវិនិយោគសរុបប្រមាណជាង1500,000ដុល្លារអមេរិក នៅក្នុងផែនការដំណាក់កាលទី1មានការចាយទុនប្រមាណ200លានដុល្លារអាមេរិកឯឧត្តមបន្ថែមថាទីតាំងនៃគម្រោងវិនិយោគនេះគឺជាទីតាំងដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់មានសក្តានុពលខ្ពស់សម្រាប់ជាមជ្ឈមណ្ឌលផុសភិកម្មនិងកំពង់ផាយពហុបម្រុងកំពតដែលមានកត្តាអំណោយផលពីធម្មជាតិរួមមានជាដំបន់សមត្ថទឹកជ្រៅនិងជាដំបន់ពំសើររំផល់បាក់ពលពីក្រូធម្មជាតិដែលមានប្រព័ន្ធការពីភចុះរលកពីកោះថ្មីកោះសេះនិងកោះត្រល់ជាពិសេសក្រុមហ៊ុនក៏បានសាងសង់ ខ្លងនេះវាចោរួចជ្រាច់ផងដែរបនថែមលើនេះទីតាំងកំពង់ផែពហុបំឡងនេះមានចម្រើទឹកប្រមាណ15ម៉ែត្រដែលអាចឲ្យនាវាចំណុះ11ម៉ឺនតោនចូលចតបានគម្រោងវិនិយោគនេះនឹងរួមបញ្ចូលនៅទីលានកុងតឺន័រ ដំបនសេដ្ឋកិច្ចពិសេសដំបនពាណិជ្ជកម្មសេរីមជ្ឈមណ្ឌលផ្គត់ផ្គង់ឃ្លាំងស្តុកទំនេញគ្រប់ប្រភេទរោងចក្រផលិតនិងចៃចាយរោងចក្រចម្រាញ់ប្រេងឥន្ធនៈនៅមជ្ឈមណ្ឌលប្រេងឥន្ធនៈដំបនលំនៅឋាននិងចំណតនាវាដឹកអ្នកដំណើរទេសចរព្រមទាំងចំណតនាវាប្រភេទជាសាឡុងដែលភ្ជាប់ការដឹកជញ្ជូនជាមួយកំពង់ផាយស្វ័យចតភ្នំពេញក្នុងករណីរីករោទិ៍ថាភិបាលអភិវឌ្ឍគម្រោងផ្លូវនាវាចរនិងប្រព័ន្ធផ្គត់ផ្គង់ទិន្នីបាសា គម្រោងវិនិយោគមជ្ឈមណ្ឌលផុសភិកម្មនៅកំពង់ផែពហុបំណងកំពតនេះនឹងដការទូនេតិយ៉ាងសំខាន់សម្រាប់លើកដាក់ផ្ទេរតំណែងជញ្ជុលទៅកាន់ទីផ្សារអន្តរជាតិដែលនឹងនាំមកនូវភាពងីស្រួលនិងប្រសិទ្ធភាពខ្ពស់ដល់ពាណិជ្ជករនិងអ្នកវិនិយោគនៅក្នុងការនាំចេញផលិតផលកសិកម្មឧស្សាហកម្មនិងនេសាទទៅលក់នៅទីផ្សារនៅក្នុងតំបន់និងពិភពលោក នៅក្នុងឱកាសនេះឯកឧត្តមអឧបនិជនរដ្ឋមន្ត្រីជាសុផារ៉បានចាត់តុកការសាងសង់មជ្ឈមណ្ឌលផភិកម្មនិងកំពង់ផែពហុបំណងកម្ពុជាគឺជាកម្រងដរធំទី1លំដាប់អន្តរជាតិមិនធ្លាប់មានក្រមការវិនិយោគដោយក្រុមហ៊ុនឯកជនក្នុងស្រុកដែលនៅបំពេញបំថ្មតែលើកដំរើការនៃការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិបើទោះបីកម្ពុជាមានកំពង់ផែធំពីររបស់រដ្ឋគឺកំពង់ផែស្វ័យយ័តក្រុងព្រះសីហនុនិងកំពង់ផែស្វ័យយ័តភ្នំពេញក៏ដូចជាកំពង់ផែឯកជនមួយចំនួនទៀតក៏ដែរ ឯកឧត្តមអបនិជរដ្ឋមន្ត្រីបានបន្តថារាជរដ្ឋាភិបាលកម្ពុជាកំពុងរៀបចំផែនការមេដើម្បីអភិវឌ្ឍខេត្តប្រសិទ្ធិអនុទៅជាតំបន់សេដ្ឋកិច្ចពិសេសគំរូពហុបំណងដែលបានកំណត់ក្នុងគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ2015-2025 ដោយជំនួយគម្រោងពាណិជ្ជកម្មមជ្ឈមណ្ឌលផុសភារកម្មនិងកម្ពុជាផាយពហុបណ្ដងកម្ពូនក៏នឹងជាផ្នែកមួយដ៏ធំណាស់ទីយ៉ាងសំខាន់ក្នុងការជួយអនុវត្តឲ្យសម្រេចជោគជ័យនៅផែនការមីនីដែលនឹងជួយប្រៃខ្លាយកម្ពុជាទៅជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030និងជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050 គម្រោងវិនិយោគអភិវឌ្ឍមជ្ឈមណ្ឌលផុសភិកម្មនៅកំពង់ផែពហុបំណងកំពតនឹងផ្ដល់ឱកាសការងារដ៏ផ្ទាល់និងដ៏ប្រយោជន៍ជូនដល់ប្រជាពលរដ្ឋប្រមាណ10000កន្លែងនៅពេលគម្រោងវិនិយោគនេះត្រូវបានសាងសង់រួចនឹងដាក់ឲ្យដំណើរការនាពេលខាងមុខពាក់ព័ន្ធដល់ការគ្រប់គ្រងដំរនឆ្នេរតាមរយៈអង្គវិធីនេះឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសុផារាបានសំណូមពរដល់អភិបាលខេត្តទាំងអស់ដែលជាប់ជាមួយនឹងឆ្នេរសុំថារាសាប្រែកនៅតាមដំរនឆ្នេរសមុទ្រដែលមានសរុបទាំងអស់111ប្រែង ដែលព្រែកទាំងនេះអនុញ្ញាតឲ្យមានទឹកជោចេញចោលទៅក្នុងទំនៀមដតតិយទៀតនរមកនៅសម្រាប់ការលួតលាស់ដោះដើមក اوم កາງក៏ដូចជារុក្ខជាតិដតតិយការកាត់ឡើងនៅមច្ឆាជាតិដែលកាត់ឡើងនៅបរិស្ថានឯកជនឧបនិជ្ជរម ंत्री ក៏បានសំណុំពរដល់អភិបាលខេត្តទាំងអស់ថៃរដ្ឋាភិបាលព្រែកទាំងនេះជៀសវាងមានការលុបជៀសវាងមានការកាយប្រែឲ្យទៅជាកន្លែងសំនងដែលបានត្រឹមតៃមួយឬក៏ពីរសំនងក៏ប៉ុន្តែខូចផលប្រយោជន៍ធំ